ខ្ញុំក៏សូមជម្រាបសួរទៅកាន់ប្រិមត្តដែលកំពុងតាមដានទស្សនាតាមរយៈទំព័រ លោកប៉ាល់ហំថាជនណាប្រើពាក្យប៉ះពាល់គណៈបកដតីត្រូវទទួលខុសត្រូវដោយខ្លួនឯងកម្ពុជាបង្កើតហតឡាញនិងលេខទូរស័ព្ទទាន់ហេតុការណ៍សម្រាប់ជួយបរទេសរដ្ឋាភិបាលលោកត្រាំកំពុងរៀបចំកិច្ចព្រមព្រៀងធំមួយលោកអាវុធទៅឲ្យតៃវ៉ាន់ប្រជាជនកូរ៉េខាងត្បូងទី2000នាក់ត្រូវប្រឆាំងការដំឡើងប្រព័ន្ធការពារស៊ីល ហ្វីលីពីនថាកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានអាមេរិកអាចធ្វើឡើងក្នុងខែឧសភាខាងមុខនេះព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM កញ្ញាផ្ដើមជាដំបូងជាមួយនឹងព័ត៌មានជាតិគឺក្រោយពីប្រតិកម្មពីគណៈបកកណ្ដាលអំណាចចៅទងទៅនឹងពាក្យស្លោកដូមេខុមបំរើបដាក់ខុមបំរើរះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានបញ្ជាក់ជាថ្មីថាពាក្យនេះគ្រាន់តែជាពាក្យស្លោកមិនមែនថាទៅក្នុងគោលនយោបាយទាំង 5 ចំណុចរបស់គណៈបកសង្គ្រោះជាតិនោះទេកន្លងមកគណៈបកសង្គ្រោះជាតិក៏មិនធ្លាប់បានប្រកាសជាផ្លូវការឲ្យប្រើប្រាស់នៅពាក្យស្លោកនេះដែរហើយពាក្យណ
ពីបោះឆ្នោតគណៈបកសង្គ្រោះជាតិនិងមិនទទួលខុសត្រូវចំពោះជនណាដែលប្រើប្រាស់ឬក៏ធ្វើឲ្យប៉ះពាល់ដល់គណៈបកដទៃនោះទេយើងនឹងធ្វើតែលំអិតព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតនេះដែលនឹងមានកិច្ចសម្ភាសន៍រឿងសាវិសាជាមួយនឹងលោកពលហំអនុប្រធានគណៈបកសង្គ្រោះជាតិ ចាក់ចេញពីព័ត៌មាននយោបាយយើងមកចាប់អារម្មណ៍ទៅលើព័ត៌មានសន្តិសុខសង្គមវិញម្ដងកម្មករដួលសន្លប់តតគ្នាចំនួន ព្រមព្រៀងក្រោយពីសកម្មភាពកម្មករដួលសន្លប់តតគ្នាចំនួន 37នាក់រងចាក់ធានស៊ីនបានផ្អាកសកម្មភាពការងារដោយបានឲ្យកម្មករឈប់សម្រាកពីការងារបន្តអាសន្ននិងរងចាំក្រុមការងារទប់ស្កាត់ករណីចោះត្រួតពិនិត្យរោគមូលហេតុជាក់ស្ដែងដើម្បីចាត់វិធានការកែលម្អនេះបានតាមការដឹងពីបេឡាជាតិរបស់សន្តិសុខសង្គមកម្មករដួលសន្លប់តតគ្នានៅវេលាព្រឹកថ្ងៃទី 15 ផ្លូវជាតិលេខ3សង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញក្រោយពីទទួលបានព័ត៌មានមន្ត្រីបសសបានសហការជាមួយរដ្ឋបាលរងចាក់បញ្ជូនជូនរងគ្រោះទៅសម្រាប់ព្យាបាលនៅមន្ទីរសម្រាប់ព្យាបាល ត្រូវបានគេមើលឃើញថាមិនមែនជារឿងថ្មីនោះទេដោយសារតែកន្លងមកមុខករណីនេះតែងតែកើតមាននៅតាមបណ្ដារោងចក្រមួយចំនួនសម្រាប់មូលហេតុខ្លះសន្និដ្ឋានថាបណ្ដាមកពីពុលក្លិនក្រណាត់ឬថ្នាំបាញ់ការពារសត្វល្អិតជាដើមប៉ុន្តែមួយចំនួនទៀតបានយកឃើញថាបណ្ដាមកពីកម្មករទាំងនោះមានបញ្ហាសុខភាពគួរផ្សំពេលឃើញស្ថានភាពមិនមុតរួមការងារដួលសន្លប់ស្ដុកស្ដឹងក៏ចាប់ផ្ដើមមានអារម្មណ៍តក់ស្លុត ហើយដួលសន្លប់តាមគ្នាតែម្ដងបើតាមរបាយការណ៍របស់ក្រុមការងារទប់ស្កាត់ករណីដួលសន្លប់និងបង្ការគ្រោះថ្នាក់ការងារនៃបេឡាជាតិរបស់សុខសង្គម
ដែលលោកអគ្គស្នងការដ្ឋានកកបាជាតិកាលពីថ្ងៃទី18ខែមីនាបានបើកប្រជុំជាមួយបណ្ដាស្ថានទូតនានាប្រចាំនៅកម្ពុជាដើម្បីផ្សព្វផ្សាយព័ត៌មានដល់អាយកៈរដ្ឋថាទូតឬក៏តំណាងស្ថានទូតប្រចាំនៅកម្ពុជាពីក្រុមការងារព័ត៌មានទាន់ហេតុការឬក៏ហតឡាញនឹងលេខទូរស័ព្ទតេតងទាន់ហេតុការសម្រាប់ជនបរទេសក្រុមការងារនេះមានភារកិច្ចការពារសន្តិសុខសុវត្ថិភាពដល់ជនបរទេសទាំងឡាយដែលមានសមាជិកនៅក្នុងប្រទេសកម្ពុជាគុណសម្បូរី
ពលរដ្ឋដែលមានបញ្ហាសុខភាពផ្លូវចិត្តឬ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 ម
ទីតាំងស្ថានទូតនិងមន្ត្រីទូតនានាដើម្បីរក្សាឲ្យបាននៅបរិយាកាសសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈឲ្យមានភាពល្អប្រសើរនៅក្នុងប្រទេស ថងលំបានបន្ថែមទៀតថាសវត្ថិភាពផ្ទាល់ខ្លួនរបស់អ្នកវិនិយោគិននិងភ្ញៀវទេសចរបរទេសរដ្ឋាភិបាលកម្ពុជានិងមិនបន្ទុកឲ្យរងគ្រោះថ្នាក់អំពីអំពើទុច្ចរិតណាមួយឡើយហើយរដ្ឋាភិបាលនិងថែរក្សាសវត្ថិភាពរាល់ទីតាំងវិនិយោគទ្រព្យសម្បត្តិស្របច្បាប់និងគោលដៅទេសចរទាំងអស់នៅក្នុងបរិយាកាសកម្ពុជាប្រកបដោយប្រសិទ្ធភាពការថ្លែងរបស់អគ្គស្នងការរងនគរបាលជាតិយ៉ាងដូចនេះបានធ្វើឡើងនៅក្នុងកិច្ចប្រជុំជា
ទទួលប្រចាំកម្ពុជាអំពីក្រុមការងារព័ត៌មានទាន់ហេតុការណ៍និងលេខទូរស័ព្ទសម្រាប់ទំនាក់ទំនងគូបញ្ជាក់ថានៅក្នុងរយៈប៉ុន្មានឆ្នាំចុងក្រោយនេះភ្ញៀវទេសចរដែលមកទស្សនាប្រទេសកម្ពុជាមានការកើនឡើងហើយរដ្ឋាភិបាលកម្ពុជាបានសម្ដែងនូវមោទនភាពពីកំណើនទេសចរជារៀងរាល់ឆ្នាំនេះ ដែលនឹងអាចផ្ដល់ការងារដល់ប្រជាពលរដ្ឋខ្មែររដ្ឋាភិបាលបានអះអាងថាប្រទេសកម្ពុជានឹងមានកំណើនភ្ញៀវទេសចរកើនឡើងដល់5.5លានអ្នកនៅក្នុងឆ្នាំ2020ខាងមុខនេះជាមួយគ្នានេះវិស័យទេសចរក៏បានរកចំណូលចូលរដ្ឋជាច្រើនប្រចាំឆ្នាំនិងផ្ដល់ការងារដល់ប្រជាពលរដ្ឋកម្ពុជាជាច្រើនអ្នកទៀតផងដែរ ចំណែកប៉តរបៀងតកតងទៅនឹងក្រសួងសុខាភិបាលវិញគឺក្រសួងបានអំពាវនាវឲ្យប្រជាភោជនីយដ្ឋានទូទាំងប្រទេសចុះវិញ្ញាបនបត្របញ្ជាក់អនាម័យនៃអាហារនិងវិញ្ញាបនបត្របញ្ជាក់គោលការណ៍អនុវត្តអនាម័យល្អដើម្បីធានាបាននូវការមិនពុលអាហារដល់ប្រជាជនកម្ពុជាខណៈដែលបច្ចុប្បន្ននេះមានភោជនីយដ្ឋានតែជាង1000កន្លែងប៉ុណ្ណោះបានចុះវិញ្ញាបនបត្រនៅក្នុងចំណោមភោជនីយដ្ឋានជាង3600កន្លែងស្ទើរពិសារលំអិតប៉តដំណៀននេះ ក្រៅពីសង្កេតឃើញថាកន្លងមកធ្លាប់កើតមាននៅករណីពលចំណីអាហារដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋក្រសួងសុខាភិបាលបានអំពាវនាវជាថ្មីដល់ម្ចាស់ភោជនីយដ្ឋានទាំងអស់ទូទាំងប្រទេសត្រូវទៅចុះវិញ្ញាបនបត្របញ្ជាអនាម័យចំណីអាហារនិងវិញ្ញាបនបត្របញ្ជាគោលការណ៍អនុវត្តអនាម័យល្អដើម្បីធានាបាននូវការមិនពុលអាហារដល់ប្រជាជនកម្ពុជា បតាមបញ្ជាពីប្រធាននាយកដ្ឋានឱសថចំណីអាហារនិងបរិការពេទ្យនិងគ្រឿងសម្អាងនៃក្រសួងសុខាភិបាលបានឲ្យដឹងថាការអំពាវនាវជាថ្មីនេះគឺដើម្បីជាការអនុវត្តទៅតាមគោលនយោបាយរបស់រដ្ឋាភិបាលដើម្បីឲ្យការតែធានាបាននូវគុណភាពចំណីអាហារទៅតាមស្តង់ដារមានអនាម័យខ្ពស់និងមិនប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋ លោកបានបន្តថាការចុះវិញ្ញាបនបត្រនេះគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ម្ចាស់ភោជនីយដ្ឋានទាំងអស់ព្រោះវាមានការធានានិងជំនឿចិត្តដល់អតិថិជនជាតិអន្តរជាតិពិសេសក្រសួងនិងចេញអន្តរកម្មភ្លាមៗបានមានករណីអ្វីកើតឡើងទាំងលើម្ចាស់អាជីវកម្មនិងប្រជាពលរដ្ឋទន្ទឹមនឹងនេះក្រសួងសុខាភិបាលក៏នឹងរៀបចំបង្ហោះឈ្មោះភោជនីយដ្ឋានដែលបានចុះវិញ្ញាបនបត្ររួចរាល់នៅលើទំព័រ website របស់ក្រសួងដែលជាការផ្សព្វផ្សាយមួយដល់ភ្ញៀវជាតិអន្ត្រជាតិឲ្យបានដឹងថាហាងណាដែលបើកលក់ចំណីអាហារទៅតាមស្តង់ដារមានអនាម័យខ្ពស់និងទទួលស្គាល់ពីក្រសួង សូមបញ្ជាក់ផងដែរថាគិតមកដល់ពេលនេះមានភោជនីយដ្ឋានប្រមាណជា1386កន្លែងប៉ុណ្ណោះដែលបានចុះវិញ្ញាបនបត្របញ្ជាក់ពីអនាម័យចំណីអាហារតាមការណែនាំរបស់ក្រសួងក្នុងចំណោមភោជនីយដ្ឋានប្រមាណជាង3600កន្លែងនៅទូទាំងប្រទេស ចាក់ចេញពីក្រសួងសុខាភិបាលយើងចាប់អារម្មណ៍ទៅលើក្រសួងទេសចរវិញម្ដងគឺក្រសួងឲ្យអភិបាលកតេសចរ
ដាក់ពាក្យស្នើសុំអញ្ញាប័នអ្នកដែលចង់ធ្វើអាជីវកម្មទេសចរក្រសួងទេសចរបានឲ្យមកដាក់ពាក្យស្នើសុំអញ្ញាប័នឬក៏បន្តអញ្ញាប័នជៀសវាងការដាក់ពាក្យស្នើសុំតាមរយៈភ្នាក់ងារកម្រៃជើងសារដូចជាអ្នករត់ការឬក៏ឈ្នួលកណ្ដាលឬក៏ឈ្មួញកណ្ដាលក្រសួងមិនទទួលខុសត្រូវចំពោះការបាត់បង់ឬក៏ឧបទ្ទវហេតុណាមួយកើតឡើងនោះទេសូមបញ្ជាក់ស្ដាប់សេចក្ដីរាយការណ៍ពីសេងបារាំង ក្រសួងទេសចរតាមរយៈសេចក្តីជូនដំណឹងបានឲ្យប្រតិបត្តិការទេសចរទាំងអស់ត្រូវមកដាក់ពាក្យស្នើសុំអញ្ញាប័នទេសចរឬពាក្យស្នើសុំបន្តអញ្ញាប័នព្រមទាំងកម្រៃអញ្ញាប័នដែលប្រកាសរួមដោយក្រសួងផងដែរក្រសួងទេសចរបញ្ជាការដាក់ពាក្យស្នើសុំអញ្ញាប័នទេសចរថ្មីឬបន្តប្រតិបត្តិការជាម្ចាស់អាជីវកម្មត្រូវមកដាក់ពាក្យដោយផ្ទាល់ឬតាមរយៈតំណាងដែលមានការទទួលស្គាល់ត្រឹមត្រូវអំពីការផ្ទេរសិទ្ធិដាក់ជួស ជាពិសេសការដាក់ពាក្យត្រូវធ្វើត្រង់មកក្រសួងទេសចរឬមន្ទីរទេសចររាជធានីខេត្តជាមួយគ្នានេះដែរក្រសួងទេសចរថាគ្រប់អាជីវកម្មសេវាកម្មទេសចរដែលក្រសួងបានធ្វើប្រតិភូកម្មឬផ្ទេរឲ្យរដ្ឋបាលថ្នាក់ក្រោមជាតិប្រតិបត្តិក៏ជាម្ចាស់អាជីវកម្មទេសចរត្រូវដាក់ពាក្យស្នើសុំអញ្ញាប័នដោយផ្ទាល់នៅរដ្ឋបាលថ្នាក់ក្រោមជាតិដូចជារាជធានីខេត្តក្រុងស្រុកខណ្ឌឬមន្ទីរទេសចររាជធានីខេត្ត ក្នុងនោះក្រសួងមួយនេះបានសង្កត់ធ្ងន់ថាមិនទទួលខុសត្រូវចំពោះការបាត់បង់ឬឧបទ្ទវហេតុណាមួយដែលប្រតិបត្តិការជាម្ចាស់អាជីវកម្មទេសចរទៅដាក់ពាក្យស្នើសុំតាមរយៈភ្នាក់ងារកម្រៃជើងសារអ្នករត់ការឬឈ្មោះមួយកណ្ដាលនោះទេ កម្មាធិការជាតិអូឡាំពិកកម្ពុជាបានដាក់កីឡាជាងដាប់ប្រភេទសម្រាប់ប្រកួតនិងសម្ដែងអបអរសាទរក្នុងពិធីបុណ្យទន្លេនៅក្នុងខេត្តស្ទឹងត្រែងដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី21ដល់ថ្ងៃទី26ខែមីនាឆ្នាំ2015ខាងមុខនេះនេះបតាមលោកវត្តចម្រើនអគ្គលេខាធិការនៃគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាប្រាប់ដល់សិទ្ធិយុវជននៅថ្ងៃនេះលោកវត្តចម្រើនបានបញ្ជាក់ក្នុងចំណោមកីឡាជាងដាប់ប្រភេទនោះក៏មានការប្រកួត
đòi côn sầm bột đôi ta tờ. Ban dân ban điệp trăm tôi đã tiên đồng bọn chú nắm hay là tập như là cái thả can các ca dân ở một hành bỏ ai trăm còn đoàn tới chưa kỳ cho nên khi mà làm tới phóng thì dân điệp trăm và hai chưa bọc chuyên tập hết cái giá thì đọc chuyên tập hết cái làm những dân miền ta thả ca kia tụi quyền ở nhà phố nhưng mà làm cả chuyện là làm tích đấy có thả ca nào dân mùi nhưng tập hết cái là để đi lại còn đấy lần này nơi lại nơi cùng bạn dừng tặng ai thả từng cái như cái học cùng bạn chẳng là chẳng dừng tới thả ra một thằng lái làm bài thời ca một cuộc cái là gì mà được biết họ ngỏ bỏ ra tổ bận từ lê họ chẳng dừng miền cả tiêm một cuộc cái là bay tại miền cả chuyện một tập tiêm lại tiêm miền cái là bảo toàn khả tốt miền cái là bảo trẻ chuột thống bảo trẻ lưỡi đá hay miền viên xây cái hai bản nhân tôn hai bản nhân tôn viên xây những viên nguyên ca và bậc cuộc chỉ mất được khoảng bản diệt bay được tới Campuchia Việt Nam lại phòng này chẳng viên mấy chiều tập hết cái là bài viên cơ bậc cuộc mất được điểm cái này thì nó viên miền cái giảm hạ chuẩn được tầm mang miền chỉ còn miền bản năng còn miền tập đoàn và loại quân bản không ai miền bản hàng bậc tàu miền bản hàng cái hai là ai đóng ta kỳ lạ chẳng ông ta khang ai đóng miền bạc chấm họ đòi sửa rầy ở Maha Chôn Châu Rùm thế ai đóng này ba riêng ba chấm họ chấm là Maha Chôn Châu Rùm group có thể kỳ lạ được ở chỉ là nặng Maha đây mình men chỉ kịp là mấy Châu Rùm liền nhưng hay nếu khang khai phải chia bộ rót rồi sẽ sản xuất mấy khai tem đó qua Châu Rùm chán lần nâng nhà rút tầm năng về những từ bản một quan nè nông ca rút tầm năng hay rút tầm tàn bảy lô kẹo lô nâng hay bị ai làm việc sản xuất nâng hạ chuẩn từ đặt nông khách từng cái để mà đón nằm bảy kia ta bán nhà nước sao vậy bậc kia ta bán châu rùm bán từ lên là trăm khách bậc kia bán châu rùm lên như là con sầm bớt để bàn riệp chấm sầm lên lục vật chấm ra nị dây tẹt tông tận đường cây lá đập bập hết trời bàn đập bập cốt nực nông bị thi bòn bòn tuần lễ nực nông khách từng cái ព័ត៌មានក្នុងព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ
ียงได้เกกระทานหนึ่งเฟอร์เอาจันปฏิกรรมจิตทำไมนู่คือพันธกาทอมวยได้รัฐพิบาลลูกโดนัทรัมกรงลัวอาวุธเตอร์เอาไต้หวันอเมริกบัญชีท่ากำปองเรียบจำกันปรมเพียงนี้ดำใบเอาไต้หวันกาเปียคล้วนประชังจันเป็นเพย์ยุริกาบันไทมรัฐพิบาลบอกลูกโดนัทรัมกำปองตาเรียบจำกันปรมเพียงทอมวยลัวอาวุธเตอร์เอาไต้หวันในขนมุมีนปรปอนโรแกตหนึ่งมิสิลกลมติดในวิบพองได้ดำใบกาเปียไต้หวันประชังจมูกจันนี่เป็นตามการบัญชีปีมนตรีอเมริกาเนี่ยมันเป็นเช่นชัวการประกาศระบบอเมริกาลงตายปนมันทั้งไงปนอบนตัวปีไต้หวันบานบังฮายระบายการสบิปยศศักดิ์การชิจิตทำไมตื่นสิพีสำนักเปียปอนตนาการลุ่ยอาวุธตัวเอาไต้หวันนี้อะไรจำนายเปลือกดานคายดำใบดำดำนาคากับปนตายรับการปิดบ้านลูกตรัมกำปองแต่ชี้ยืมจมรุ่นไอจับประดามฉับฉับการลุ่ยอาวุธตัวเอาไต้หวันนี้วิเคราะห์จะแผนการมุ่ยทบทวนระเบียงรัฐบาลลุ่ยโดนาตรัมชิมุ่ยหนึ่งไต้หวันเกิดปรองเปลี่ยนได้อเมริกาประกาศบัตรชนมันตัวฉลายตอบใต้จับนาธานหนึ่งตัวเอาชนประกาศจะทำไมชนจัดตกแต่งวันจะขายมือระบาดล้วนไต้หวันมันอาจไปคลุ้นหรือประชังหนึ่งชนบันเลยก็กองตอบชนก็บันเตรียมรู้จะใส่บาสันไต้หวันช่องบังก้อยฉลายจอดโดยฉะนั้นรอตั้งเวอร์เตรียมตีไอกรีชชนมันสบายชัดหนึ่งรัฐแต่มันจองไอไต้หวันปึงเรื่องสมรรถภาพขลังขลากันลองมักทำไมนี้จนทรมานปฏิกรรมมาโดยตัวหายเลื่อนลุกโดนัทรัมคราวจะเชื่อจมูกประธานาธิบดีไต้หวันหนึ่งบานบังฮันโกลบมนองอรัชจมนองมาตะเพียบจมูกไต้หวันจนเตรียมที่เอาไปอเมริกกรุ๊ปตามโกลนโยบายจนแต่มวยจัดตกไต้หวันเจ็ดแดนอธิปไตยระบาดจนปัตตัยบ่อยจ้องเริ่มจมนองมาตะเพียบจมูกไต้หวันโดยจังความตรอกมุนิหลักหลักล้วนเจนปีจันโดยเฉพาะตาแผ่นลุกสเปียร์วนอเมริกจะเอาไต้หวันจนหนึ่งประกาศคำอย่างนั้นแต่เช่นมีวิธีสาหาไว้มากระสายหายตาอเมริกยังในแต่บนปอบแผ่นการในที่ระหดบานจุกที่หรือก็อย่างนั้นประชาชนกเรคังทบงประมาณปีปอนเนี่ยบานนอนกำเนียประมงประมาณตาว่าในไทยที่ดำรำใบคายมีในนี้ประช่างในการดำลังประปอนกาปีมิสิลอเมริกในกเรคังทบงอากาศตาว่าเฟื่องบางตายมวยไทยปัจจุบันตาปีรัฐมันตะกั่วบริเตอเมริกเฟื่องแต่สกัดกิจการประเทศกเรคังทบงหายปัจจัยทำไมหนึ่งในแต่ดำลังประปอนกาปีมิสิลนี้ประชาชนนั้นในขนมดำมันส่งจู๊ได้เจียตีตั้งเตรียมดำลังประปอนกาเปียมิสเนบานิเจธาการดำลังนี้นั่งเฝ้าปะปอดาวสกิบเพียบประชาชนขนมดำมันเฝ้าปะปอดาวปาริฮันหายอาจคลายเจียตึกดาวเวประหาปีโกเรคังเจิงห้องส่งเจธาบรรทบปีโกเรคังเจิงเฝ้าแต่มิสิลทำไมนี้อเมริกันบรรจุนซัมเพริเรจีภายในประปอนกาเปียมิสิลตั้งดาวประเทศโกเรคังทบงหายซัมเพริเซนเตียดนั่งบรรจุเตยโกเรคังทบงเจียบันตาบันตอดตามการกรุตกอเมริกหนึ่งโกเรคังทบงตระหนึ่งดำลังประปอนกาเปียมิสิลในขนมชนามปีปอนดับประปีดำไปประช่างกากลมเรียมกลมแห้งโดยอาวุธนุ่ยทะเลแอร์หนึ่งมิสิลระบาดโกเรคังจึงจำนายปอปอดดมิญตะตองแต่หนึ่งประเทศกเรคังเจอโดยเคลียร์ได้และเปะปอนแต่หนึ่งการรวมลบสถิมนุกเรคังเรื่องบานรองการจับประกันปีอันตรเจียเจียปีสาอเมริกทลอกจอดกันหลอกหมอกภาพบานรวมลบสถิมนุทุนทงอหายอเมริกันบานปอดดมิญปีเนี่ยได้กิดคลวนปีกเรคังเจิงเจียทำไมเทียบสตรายใบเนี่ยรถเชิงปีกเรคังเจิงบานรอบปีกาโรครุ่งระบาดปุกเกอในขนมประเทศนี้หนึ่งในขนมประเทศจันกลายเป็นคลวนตะดาวเดือดเป็นเพชรเฟอร์สสตรีบินดักได้บานกิจลุ้นเจนปีปรตกรีขันชึงในเยจิสาธนาอมปีการมลบสุดมนุได้ปุกเกรองกรุนในกรีขันชึงนึงในขนงประเทศจันสตรีตั้งใบนี้ได้รอดในขนงประเทศกรีขันตุ้งนึงสหรัฐอเมริกบานรีบรับปีบัดปิดสาวชื่อจับระบบเกได้ทลายขนงประเทศการมุ่ยขนงกรีกรุงนิวยอร์กการเป็นไงดับปรำปีมีรีบจำดาวิองการกระรัฐปิบาระบาอเมริกมุ่ยชุมวัฒนานอร์ทเกาหลีฟรีดอมโคลิชันปราชญ์พิศักมาทาสมปอนสไรเพียบกุกเรคันจึงสตรีมเนี่ยบันลึกลางทานเนียงเกิดคลุ้นจันปีประเทศกุกเรคันจึงขนมชนำปีปอนปรำใบเนียงบันเป็นเจ้าท่าสตรีในนู้รองครัวเซซาการ์อาชิชิประปวนหายกำร้อนนึกตัวบันกาท้ายตัวมสกเพียบจมพัวสตรีรถเกิดจันตือจันตรรองครัวโดยการจุนโดขนมดำไลประมาณบุญรอยดลาขนมเนี่ยประสันบปุกเกสทัดขนมวัวมาภายชนะริริอาสเตรดเป็นไวประมาณเจ็ดสัมสัมชนะเมียนไตไตประหายชีพโดยโดยดุลาไตไตเมื่อเทียบบานในเทศานเนียงอาจคลุ้นบานดอกพุทธดำนาเตอร์ประเทศกเรคันตุงปนตายบานเป็นเจ็ดหาในขนมประเทศจันปลิบานจับดอกสมเหลี่ยมบ่มเปียเนียงจึงเจนเอาเนื้ออาการกายในบานทุ่งตรุนกรรมในบานรีบรอบเตียงตะในท่าบานบัดดำนังปีโกนบานเนียงในขนมประเทศจันได้
ស្ត្រីម្នាក់ទៀតឈ្មោះថាលីសុយុនដែលត្រូវបានអញ្ជើញឲ្យចូលជាវាគ្មិនក្នុងព្រឹត្តិការណ៍រៀបចំដោយអង្គការក្រៅរដ្ឋាភិបាលអាមេរិកនេះបាននិយាយថាសហគមន៍អន្តរជាតិគួរតែបន្តដាក់សម្ពាធលើការដឹកនាំរបស់ក្រុមហ៊ុនខាងជើងជុំវិញបញ្ហារំលោភសិទ្ធិមនុស្ស បន្ទាប់ពីព្រឹត្តិការណ៍បានបញ្ចប់អង្គការក្រៅរដ្ឋាភិបាលរបស់អាមេរិកគឺបានផ្ញើលិខិតទៅការប៉េសកាជនចិនប្រចាំនៅអង្គការសហប្រជាជាតិដែលទាមទារឲ្យទីក្រុងប៉េកាំងត្រូវការពីអ្នកដែលគេខ្លួនពីកូរ៉េខាងជើងចាត់ទុកពួកគេដូចជាជនភៀសខ្លួនអីចឹងដែរនិងបញ្ឈប់ធ្វើបាតុកម្មពួកគេដូចជាជនអន្តោប្រកាសច្បាប់ទៀត បតាមការបញ្ជាក់ពីក្រសួងការបរទេសហ្វីលីពីនថ្មីថ្មីនេះបានឲ្យដឹងថាកិច្ចប្រជុំរវាងរដ្ឋមន្ត្រីការបរទេសអាស៊ីអាគ្នេយ៍ជាមួយរដ្ឋមន្ត្រីការបរទេសអាមេរិកអាចនឹងចាប់ផ្ដើមធ្វើនៅក្នុងទីក្រុងវ៉ាស៊ីនតោនឬក៏នៅក្នុងប្រទេសអាស៊ានណាមួយក្នុងអូសូសភាឆ្នាំនេះរដ្ឋមន្ត្រីការបរទេសហ្វីលីពីននិយាយនៅក្នុងសន្និសីទកាសែតថារដ្ឋមន្ត្រីការបរទេសអាស៊ានចង់ឲ្យមានកិច្ចប្រជុំជាមួយនឹងរដ
ដែលបានលើកឡើងពីដើមរឿងនេះដោយលោកអ៊ុនសែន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 ដែលបានលើកឡើងពីដើមរ
ប្រទេសអាមេរិកកាំងស្តេហ្វតទៅជាសមាជិកAAMS ហើយនៅក្នុងនីតិអសសាសខ្វិញខាត់សទ្ធីនិងពញ្ញុលអំពីពាក្យត្បិតដែលសរសេរដល់ជើងបស្រ្អេនិងតនិងត្បិតសរសេរនិងតជើងបស្រ្អេនិងតមានន័យខុសគ្នាដូចម៉េចម៉េចហើយនៅក្នុងចុងកម្មវិធីព័ត៌មាននេះខ្ញុំនឹងសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញ បាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពិតឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិVAYO FM ហេតុការណ៍សំខាន់ ក្រោយពីមានប្រតិកម្មពីគណៈបកកណ្ដាលអំណាចតទៅទៅនឹងពាក្យស្លោកលោកមេឃុំបំរើបដាក់មេឃុំបំរះថ្នាក់ដឹកនាំគណៈបកប្រឆាំងបានបញ្ជាក់ជាថ្មីថាពាក្យនេះគ្រាន់តែជាពាក្យស្លោកមិនមែនស្ថិតនៅក្នុងគោលនយោបាយទាំង 5 ចំណុចរបស់គណៈបកនោះទេកន្លងមកគណៈបកសង្គ្រោះជាតិក៏មិនធ្លាប់បានប្រកាសជាផ្លូវការឲ្យប្រើប្រាស់នៅពាក្យស្លោកនេះដែរហើយពាក្យណាដែលធ្វើឲ្យប៉ះពាល់ដល់គណៈបកផ្សេងទៀតគឺគណៈបកសង្
ដែលបានប្រកាសថាលោកប៉ុលហំជាអនុប្រធានគណៈបកសង្គ្រោះជាតិ លោកប៉ុលហំឃើញថាបើតាមសារព័ត៌មានចុះផ្សាយតាក់ទងទៅនឹងពាក្យស្លោករបស់ខាងគណៈបកសង្គ្រោះជាតិដែលនិយាយថាដូមេឃុំបំប្រាប់ដាក់មេឃុំបំប្រារិះនេះឃើញថាគណៈបកសង្គ្រោះជាតិប្រកាសថានឹងមិនឲ្យមានការប្រើប្រាស់ទៀតទេជំនវិញជាមួយនឹងរឿងនឹងដែរថាតើគណៈបកសង្គ្រោះជាតិពិតជាបានប្រកាសថាលោកចេញលែងប្រើនៅពាក្យស្លោកនេះឬក៏យ៉ាងម៉េចដែរបាទ ប្រទេសហ្នឹងគឺទីទីអាចមានសមត្ថភាពណាស់អត់ទេបើគិតថាគេមានការទីទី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 ថាគេមានការទី
លោកប៉ុលហំឃើញថាក្រោយពីមានព័ត៌មានលិចលិចលឺថាគណៈបកសង្គ្រោះជាតិបានប្រកាសឈប់ឲ្យប្រើឬអភិសាលដំណេកឃុំបំរើបដិដាក់មេឃុំបំរើនេះឃើញថាមានការសាទរពីខាងគណៈបកប្រជាជនកម្ពុជាប៉ុន្តែខាងគណៈបកនោះគឺមានការទៀមទាឲ្យខាងគណៈបកសង្គ្រោះជាតិនឹងត្រូវតែប្រកាសជាសាធារណៈហើយនឹងសល់នៅគោលនយោបាយចំនួន 4 ទើបមានការជឿជាក់
đời xa tại dương miên cùng nón sơ tràn lang ở xã Stanford trở ban ở sơ xa nụ sơ ở school cần tại tràn lang nữa dương có ban xâm phạm thai dương bao giờ ti tăng mũi tiết nơi ai ở tuột cột chả và chấm bón ý cứ dương ở miền pi xa khá cứ nơi ở xa khá sân thống mốc hai nơi xa khá tuột cột chả bạn cha bảo đóng pika đúng bảo đảm bằng cả sự là này lắng ta chỉ cam được làm được các miền đại cứu xa ca bị ăn mặc lại đấy mà cha ở quân tràn như vậy tới ở nhà đại đôi bảo đảm bằng cả សាលានេះឡើងគឺដោយលោកសុធាភូមរាចាដែលលោកគឺជានាយកសាលា Stanford American Portal តែម្ដងហើយលោកមានន័យថាគឺគាត់ចូលចិត្តហើយនឹងចង់ប្រកាសការអប់រំកម្រិតខ្ពស់ដល់សិស្សានិស្សិតកម្ពុជាគាត់ចូលចិត្តទុកដាក់ទៅលើការអប់រំនៅចំពោះសិស្សនិស្សិតកម្ពុជាហ្នឹងក៏លោកបានបង្កើតជាសាលានេះឡើងហើយតេតងជាមួយនឹងដៃគូសហការរបស់យើងហ្នឹងគឺដោយសារតែយើងមាន ដៃគូសហការនៅក្នុងថ្នាក់កុមារនឹងជាមួយនឹងសមាគមមន្តេសូរីសហរដ្ឋអាមេរិកចា៎ដែលយើងហៅកាត់ថា AMS ចា៎បាទបាទខ្ញុំសូមជួបទៅសំណួរមួយទៀតតែម្ដងពាក់ព័ន្ធទៅនឹងកម្មវិធីសិក្សានៅសាលា Stanford American School របស់យើងនឹងគឺយើងមានការសិក្សាទៅលើច្រើនកម្មវិធីហើយនាងខ្ញុំសូមបែងចែកចេញជាពីរកម្មវិធីសិក្សាគឺកម្មវិធីសិក្សាទី1នឹងគឺជាកម្មវិធីសិក្សាអត្តនមនុស្សពេញវ័យនិងវ័យជំទង់ចា៎ហើយយើងកំណត់ពី14ឆ្នាំឡើងទៅហើយសម្រាប់កម្មវិធីសិក្សាអត្តនមនុស្សពេញវ័យនឹងគឺយើងផ្ដោតទៅលើ3ភាសាគឺភាសាអង់គ្លេសភាសាចិនហើយនិងភាសាថៃក្នុងនោះផងដែរយើងក៏មានការរៀនអត្តន Computer American Montessori Society ហើយយើងបកជាភាសាខ្មែរថាសមាគម Montessori សហរដ្ឋអាមេរិកអញ្ចឹងមានន័យថាគ្រប់សាលា Montessori នៅសហរដ្ឋអាមេរិកទាំងអស់គឺត្រូវតែចូលជាសមាជិក AMS ទើបគាត់អាចទទួលស្គាល់ថា program ដែលគាត់រៀននៅសាលាហ្នឹងគឺទៅតាមស្តង់ដារ Montessori សហរដ្ថអាមេរិកពិតប្រាកដមែន អញ្ចឹង AMS ហ្នឹងគឺជាដូចជាសមាគមមួយដែលមានន័យថា សាលាទាំងអស់ដែលគាត់ប្រើប្រាស់តាម Montessori នេះគឺគាត់អាចចូលជាសមាជិកបានគឺរួចត្រាតែគាត់ meet requirement របស់ AMS ហ្នឹងអញ្ចឹងជាក់ស្ដែងនៅពេលដែលគាត់អាចចូលជាសមាជិកនៅក្នុង AMS បានគឺយើងត្រូវតែត្រួតពិនិត្យទៅលើច្រើនចំណុចមែនទែនដោយសារតែសាលាខ្លះទៅគាត់អាចប្រើពាក្យថាគាត់ រៀនតាមបែបស្តង់ដារ Montessori អន្តរជាតិមែនប៉ុន្តែគាត់អាចមានការទទួលស្គាល់ពី AMS ទេចា៎អញ្ចឹងមានន័យថា ការសិក្សាដែលគាត់រៀននឹងតាម Montessori អាមេរិកនឹងគឺអត់ត្រូវបានទទួលស្គាល់ពីសមាគមនៅអាមេរិកទេប៉ុន្តែសាលាដែលទទួលបានជាសមាជិកអាច apply ចូលជាសមាជិករបស់ AMS នឹងបានគឺគាត់មានតាមស្តង់ដារ Montessori សហរដ្ឋអាមេរិកចា៎បាទអញ្ចឹងសាកសួរទៅ Stanford American School វិញតែម្ដងថាតើធ្វើយ៉ាងម៉េចទៅអាចក្លាយខ្លួនទៅជាសមាជិករបស់ American Montessori Society បានមានការខិតខំប្រឹងប្រែងយ៉ាងម៉េចកែសម្រួលកម្មវិធីយ៉ាងម៉េចខ្លះទៅបាទ ដើម្បីអាចចូលជាសមាជិកទៅក្នុងសមាគម Montessori សហរដ្ឋអាមេរិកបានគឺយើងប្រើប្រាស់នៅរយៈពេលយូរមិនមែនថាយើង apply ព្រៀមយើងបាន approval ព្រៀមគឺអត់ទេចា៎ព្រោះថានៅខាង AMS ហ្នឹងគឺគាត់ត្រូវតែចុះមកត្រួតពិនិត្យសាលាយើងថាយើង
ហើយគឺគាត់ផ្ដោតទៅលើ 4 ចំណុចសំខាន់ៗ ទី 1 គឺតកតងជាមួយនឹងអសិស្សទី 2 បរិខាទី 3 បុគ្គលិកនៅសាលា Stanford យើងតរតែម្ដងហើយនៅទី 4 គឺកម្មវិធីសិក្សាដែលយើងប្រើប្រាស់អញ្ចឹងចំណុចទី 1 នេះ គឺតែជំរុញឲ្យ MS គាត់ទទួលយើងបានគឺដោយសារតែសាលារបស់យើង គឺយើងមានការបែងចែកសិស្សទៅតាមក្រុមអាយុត្រឹមត្រូវ ព្រោះថានៅ Montessori នៅ Stanford គឺយើងបែងចែកចេញជា 3 កម្រិតគឺកម្រិត toddler ដែលយើង group សិស្សពីអាយុ 2 ឆ្នាំទៅ 3 ឆ្នាំកន្លះ preschool ពី 3 ឆ្នាំកន្លះទៅ 4 ឆ្នាំកន្លះ ហើយ kindergarten ពី 4 ឆ្នាំកន្លះទៅ 6 ឆ្នាំ អញ្ចឹងមានន័យថាយើងមិនមែនឲ្យ សិស្សគឺគាត់អាយុ 2 ឆ្នាំគាត់រៀនជាមួយសិស្សអាយុ 5 ឆ្នាំ 6 ឆ្នាំគឺអត់ទេ គឺយើងមានការបែងចែកសិស្សទៅត្រឹមត្រូវទៅតាមក្រុមអាយុរបស់គាត់ ហើយចំណុចទី 2 នោះគឺសាលារបស់យើងមានបរិក្ខារគ្រប់គ្រាន់ទាំងក្នុងថ្នាក់និងក្រៅថ្នាក់ ដូចជាយើងមាន Montessori material នៅក្នុងថ្នាក់ អញ្ចឹង សាលាយើងដែលយើងរៀនតាម Montessori សហរដ្ឋអាមេរិកនេះគឺយើងត្រូវតែ មាន Montessori material របស់សហរដ្ថអាមេរិក ចាស់ order ពីក្រៅប្រទេសហ្នឹង គឺយើងមាន បរិក្ខារនឹងគ្រប់គ្រាន់ ហើយបរិយាកាសខាងក្រៅថ្នាក់របស់យើងហ្នឹងក៏ ល្អទៅតាមអ្វីដែល AMS គាត់ត្រូវបានដែរ ហើយចំណុចទី 3 ហ្នឹងគឺតកតងជាមួយនឹង បុគ្គលិកនៅសាលា Stanford ផ្ទាល់តែម្ដង អញ្ចឹង បុគ្គលិកយើង ភាគច្រើនគឺគាត់មាន បរិញ្ញាបត្រខាងផ្នែកអប់រំ ចា ហើយ គ្រូបង្រៀនគឺគាត់ស្ដែ មានបទពិសោធន៍ចាស់បង្រៀនថ្នាក់ Montessori នេះទាំងនៅក្នុងស្រុកហើយនៅក្រៅស្រុករយៈពេលច្រើនឆ្នាំមកហើយ ហើយតកតងជាមួយនឹង teacher assistant ហើយនិង nanny របស់យើងហ្នឹងក៏យើងមានការ train គាត់ ត្រឹមត្រូវទៅតាម standard Montessori ថាគាត់ត្រូវតែ take care ត្រូវតែបង្រៀន គ្រប់សកម្មភាពណាទៅតាម standard Montessori ថាអាមេរិកចា បាទបាទនេះហើយពីកិច្ចការផលដែល Stanford American School អាចខ្លះជាសមាជិករបស់ AMS បាទបាទអរគុណចាប់រំលើសំណួរមួយទៀតហើយអញ្ញាបាទអញ្ចឹងសាស្ត្រទទួលតំណការសិក្សាថ្នាក់ Montessori នៅ Stanford American School គឺផ្ដោតទៅលើមុខវិជ្ជាអ្វីខ្លះដែរបាទចាអរគុណច្រើនសម្រាប់សំណួរនេះ ការសិក្សាថ្នាក់បតីនៅសាលា Stanford របស់យើងនឹងគឺមានភាពខុសប្លែក ទៅតាមទាំងស្រុងទៅនឹងកម្មវិធីសិក្សាមួយចំនួននៅតាមសាលាមតីមួយចំនួននៅប្រទេសកម្ពុជាយើងនេះឯង អញ្ចឹងសាលា Stanford របស់យើងនឹងគឺយើងរៀនទៅតាមស្តង់ដារអន្តរជាតិហើយ ស្តង់ដារ Montessori នេះត្រូវបានប្រើប្រាស់ជាង 100 ប្រទេសទូទាំងសកលលោក មានន័យថាគឺយើងសិក្សាកម្មវិធីដូចនៅនឹងបរទេសដែរចា ហើយនៅ Stanford របស់យើងនេះ គឺយើងផ្ដោតទៅលើ 6 មុខវិជ្ជាធំៗ គឺទី 1 គឺតកតងជាមួយនឹង មុខវិជ្ជា practical life ដែលយើង ប្រែជាភាសាខ្មែរថា ការអនុវត្តប្រចាំថ្ងៃរបស់សិស្ស អញ្ចឹង គោលបំណងរបស់មុខវិជ្ជានេះ គឺយើងធ្វើយ៉ាងណាឲ្យ សិស្ស គឺគាត់មានភាព ជាម្ចាស់ការដោយខ្លួនឯង គាត់រៀនធ្វើអ្វីដោយខ្លួនឯង ហើយគាត់មានភាព independent តាំងតែពីក្មេងតែម្ដង ចា មុខវិជ្ជាទី 2 នេះគឺតកតងជាមួយនឹង sensorial យើងប្រែជាភាសាខ្មែរថា ការប្រើប្រាស់ញាណទាំង 5 របស់គាត់ អញ្ចឹងការប្រើប្រាស់ញាណទាំង 5 ហ្នឹងយ៉ាងម៉េចគឺធ្វើយ៉ាងណាឲ្យគាត់មានភាព flexible រហ័សទៅនឹងបរិយាកាសជុំវិញខ្លួនរបស់គាត់មានន័យថាគាត់ត្រូវមានការប្រើប្រាស់ចំអស់បានល្អការប្រើប្រាស់ភ្នែកទៅជាការភ្លក់រសជាតិផ្សេងៗហ្នឹងគឺគាត់ត្រូវតែមានការរហ័សចា flexible ហើយទី 3 ហ្នឹងគឺតកតងជាមួយនឹងមុខវិជ្ជា language គឺការសិក្សានៅសាលា Stanford គឺយើងផ្ដោតទៅលើភាសាអង់គ្លេសជាដំបងចា ទីនៅក្នុងថ្នាក់ហើយនៅក្រៅថ្នាក់គឺដាច់ខាត គាត់សិស្សគឺគាត់ត្រូវតែនិយាយភាសាអង់គ្លេសចា អញ្ចឹងចាការរៀន language ហ្នឹងគឺយើងរៀនទៅតាម Montessori style ដូចគ្នាដែរ គឺយើងបង្រៀនគាត់យ៉ាងណាឲ្យគាត់ចេះប្រើប្រាស់ភាសាប្រចាំថ្ងៃរបស់គាត់ហ្នឹងទៅតាមកម្រិតរបស់គាត់ ចា ចំណុចទី 4 តកតងជាមួយនឹង មុខវិជ្ជា Mathematics គឺគណិតវិទ្យា បាទ អញ្ចឹង មុខវិជ្ជា គណិតវិទ្យា នេះគឺជា មុខវិជ្ជា ដែលពិបាក រៀនហើយស្មុគស្មាញ អញ្ចឹងសុខថាតើយើងអាចបង្រៀនមុខវិជ្ជាគណិតវិទ្យាបានដោយរបៀបណា អញ្ចឹងនៅសាលា Stanford របស់យើងគឺយើងមាន Montessori material ដែលធ្វើឲ្យមានភាពងាយស្រួលទៅដល់កុមារនៅក្នុងការរៀនគណិតវិទ្យា ហើយពួកគាត់ចាំនិយាយឆាប់ចាំឆាប់ចេះ ក៏កាត់បន្ថយភាពស្មុគស្មាញរបស់គាត់ ចំណុចទី 5 នោះគឺតកតងជាមួយនឹងមុខវិជ្ជាវិទ្យាសាស្ត្រដែលហៅថា Science ហ្នឹងគឺយើងគាត់សិក្សាអំពីវិទ្យាសាស្ត្រ តកតងជាមួយនឹងឧទាហរណ៍ថាគាត់ត្រូវសិក្សាអំពីភពផ្សេងៗភាពខុសគ្នារវាងភពផ្សេងៗហើយតកតងជាមួយនឹងការដាំរុក្ខជាតិផ្សេងៗ
how John Crowley, or which John Crowley, that don't you mean as culture, good at the time people at all. Jumble Salah and for my young woman in what are you long to be a Papa Talk Mai, hiding Papa Talk Borte. Jung, I got a Dunkan type of talk mining mean acra, Papa Talk Borte mean acra. Udi hot ha young celebrate Christmas. Had I been young celebrate a Christmas in Lang, a Vijay Papa Talk Mai, Papa Talk Borte. And by a got your come out of one second time, need to you Papa Talk Mai. And we went dinner. អរគុណពេញដែលបានរៀបចំនៅនីតិ SME កម្ពុជាដែលមានកិច្ចសម្ភារតទៅនឹងការអភិវឌ្ឍរបស់សាលាអាមេរិកាំង Stanford ទៅជាសមាជិក SMS ព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់ វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិមុខនីតិអក្សរសាស្ត្រខ្មែរពាក្យត្បិតមានពីរប្រភេទគឺដជើងបសរសេរនិងតនិងតជើងបសរសេរតថាតើពាក្យទាំងពីរនេះមានន័យខុសគ្នាដូចម្តេចខ្លះ ពាក្យត្បិតដែលសរសេរដោយដជើងបសរសេរនឹងតនិងត្បិតសរសេរដោយតជើងបសរសេរនឹងតតាមពិតទៅគឺมันមានអត្ថន័យដូចគ្នាឡើយបើទោះបីជាពួកវាមានសរសេរសំឡេងដូចគ្នាក៏ដោយក៏ប៉ុន្តែស្មេជាច្រើនតែងតែយល់ថាពាក្យទាំងពីរនេះគឺជាពាក្យតែមួយដែលមានអត្ថន័យដូចគ្នាវចនានុក្រមខ្មែរបានពន្យល់ពាក្យទាំងពីរនេះមានន័យខុសគ្នាស្រឡះ តើពាក្យទាំងពីរនេះមានន័យខុសគ្នាដូចម្តេចទៅដូច្នេះដើម្បីជ្រាបច្បាស់ជាបន្តសូមស្ដាប់នឹងការពន្យល់បកស្រាយពីខាត់សទ្ធិដូចតទៅសូមជម្រាបសួរអស់លោកអ្នកដែលកំពុងបាត់ស្ដាប់វិទ្យុវិទ្យុទាំងអស់ជាទីមេត្រីនេតិអសាស្ត្រថ្ងៃនេះខ្ញុំសូមលើកយកពាក្យត្បិតមកជម្រាបជូនអស់លោកអ្នកពាក្យត្បិតនេះយើងសរសេរពី ដែលមានស្មេជាច្រើនយល់ថាជាពាក្យមួយមានអត្ថន័យដូចគ្នាប៉ុន្តែបើតាមការពិនិត្យពាក្យត្បិតដែលសរសេរដជើងបដាក់ស្រែនឹងតនិងត្បិតមួយទៀតដែលសរសេរតជើងបដាក់ស្រែនឹងតគឺជាពាក្យពីរដែលមានន័យផ្សេងគ្នាប៉ុន្តែបើទោះជាបែបនេះក៏ដោយយើងឃើញស្មេមួយចំនួននៅតែសរសេរពាក្យនេះច្រឡំបបល់គ្នា ដោយអត្តន័យខ្លះត្រូវសរសេរត្បិតដជើងបដាក់ស្រែនឹងតបែរទៅជាសរសេរតជើងបដាក់ស្រែនឹងតទៅវិញយើងឃើញពាក្យនេះមានសូរសំឡេងដូចគ្នាប៉ុន្តែវចនានុក្រមបានពន្យល់ថាជាពាក្យពីរដែលមានន័យខុសគ្នាស្រឡះត្បិតសរសេរតជើងបដាក់ស្រែនឹងតជាពាក្យបរិវារសម្រាប់និយាយផ្សំជាមួយនឹងពាក្យរឹតដែលយើងហៅថារឹតត្បិតគឺប្រិតខ្លាំង ត្បិតត្បៀតពេកដូចជាថាកុំបណ្ដែតបណ្ដោយពេកត្រូវតែរឹតត្បិតបន្តិចទៅត្រូវចាយប្រាក់រឹតត្បិតបន្តិចកុំកញ្ចេះកញ្ជេរពេក
សូមកុំរឹតត្បិតសេរីពីពួកយើងពេកជាដើមអញ្ចឹងអញ្ចឹងអាត្បិតហ្នឹងគឺយើងសរសេរតជើងបដាក់ស្រៈអេនឹងតមិនមែនដជើងបដាក់ស្រៈអេនឹងតនោះទេចំណែកឯពាក្យត្បិតដែលសរសេរដជើងបដាក់ស្រៈអេនឹងតគឺជានិបាតស័កដែលបុរាណប្រើជាបតហើយពាក្យនេះប្រហែលខ្លាយមកពីពាក្យបាលីគឺតបតគឺតនឹងមានន័យថានោះឯបតនឹងមានន័យថាផ្លូវកន្លងហេតុហេតុកាយជាដើមពាក្យត្បិតនេះមានន័យថាព្រោះតែព្រោះហេតុដោយហេតុត្បិតថាត្បិតអីត្បិតតែលក្ខនឹងលក្ខឧទាហរណ៍យើងប្រើថាព្រឹកនេះខ្ញុំមិនបានទៅធ្វើការទេត្បិតអីខ្ញុំមិនសូវស្រួលខ្លួនឬក៏ព្រឹកនេះខ្ញុំមិនបានទៅធ្វើការទេត្បិតខ្ញុំមិនសូវស្រួលខ្លួនហើយយើងឃើញមានកាព្យបុរាណមួយវគ្គដែលលើកឡើងដូចថាទាហានថ្កើងត្បិតធ្វើស្រែត្បិតទឹកត្រឹកពុលត្បិតបាយសត្វប្រាជ្ញត្បិតគ្រូជេពុលបំវាយពុលជាត្បិតនីវឹកវើនត្បិតខំអញ្ចឹងអ្វីដែលយើងខ្ញុំជម្រាបជូនអស់លោកអ្នកពីខាងដើមមកនេះចង់បញ្ជាក់ឲ្យច្បាស់ថាពាក្យត្បិតដែលយើងកំពុងតែសរសេរជ្រលំគ្នាខ្លះសរសេរនឹងដខ្លះសរសេរនឹងតហើយដែលយល់ថាជាពាក្យតែមួយមានន័យដូចគ្នានោះគឺមិនមែនទេដូចដែលយើងខ្ញុំបានជម្រាបជូនពីខាងដើមមកអញ្ចឹងពាក្យនេះគឺជាពាក្យដែលមានន័យពីរដាច់ដោយឡែកពីគ្នាអញ្ចឹងកាលណាយើងសរសេរតជើងបដាក់សាអេនឹងតគឺយើងសំដៅទៅលើការរឹតត្បិតការត្បិតត្បៀតជាដើមអញ្ចឹងប៉ុន្តែនៅពេលដែលយើងសរសេរឬក៏យើងប្រើជាបាតុស័ព្ទយើងសរសេរតជើងបដាក់សាអេនឹងតឧទាហរណ៍ដូចពាក្យបាត់អីត្បិតតែត្បិតខ្ញុំមិនបានទៅត្បិតកិច្ចការនេះមិនល្អសម្រាប់ខ្ញុំទេជាដើមអញ្ចឹងយើងទៅសេឲ្យដឹងអំពីអត្តន័យរបស់ពាក្យនីមួយៗជាពីការច្រឡំគ្នាទៅថ្ងៃមុខទៀតបាទដោយសារតែពេលវេលាខ្លីការលើកយកពាក្យត្បិតមកជម្រាបជូនអស់លោកអ្នកបានដល់ទីបញ្ចប់ហើយខ្ញុំសូមសន្យាមកជួបលោកអ្នកនៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលាអគុណសិទ្ធិលេបានរៀបចំនីតិអសរសាស្ត្រខ្មែរនៅសប្តាហ៍នេះចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកំសាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ VAYO ដែលមានអាសយដ្ឋាន www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYO FM Radio មេត្តាស្ដាប់ជាទីគោរពនិងជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងបានឈានចូលដល់ទីបញ្ចប់ហើយយើងខ្ញុំសូមអរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលចំណាយពេលតាមដានស្ដាប់និងទស្សនានៅការផ្សាយព័ត៌មានរបស់វិទ្យុ VAYO ដែលមានរយៈពេល1ម៉ោងពេញតាំងពីនាទីចាប់ផ្ដើមរហូតដល់វិនាទីបិទបញ្ចប់នេះនេះខ្ញុំសូមបញ្ជាក់អស់លោកអ្នកនាងថាកម្មវិធីផ្សាយព័ត៌មានមានរយៈពេល3ម៉ោងក្នុងមួយថ្ងៃពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ព្រឹកពេលថ្ងៃត្រង់ចាប់ពីម៉ោង12ដល់ម៉ោង1រសៀលនិងពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7ល្ងាចកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងនេះក៏មានផ្សាយជូននៅក្នុងទំព័រ Facebook របស់វិទ្យុ VAYO ផងដែរហើយប្រសិនបើអស់លោកអ្នកនាងខកខានបានស្ដាប់លោកអ្នកក៏អាចបើកស្ដាប់នៅការផ្សាយព័ត៌មានឡើងវិញតាមរយៈគេហទំព័ររបស់វិទ្យុ VAYO ដែលមានអាសយដ្ឋាន www.vayofm.com កម្មវិធីព័ត៌មានថ្ងៃនេះដឹកនាំដោយនាងខ្ញុំចេនសុជិតាសូមអរគុណនិងសូមជម្រាបលា